បាទថ្ងៃនេះគឺថាលេងថតអ្នកអង្គូអ្នកអង្គូចឹងហ្មងអ្នកនរគ្នាថ្ងៃនេះដែរខ្ញុំបានមកថតឈុតសម្អាងកូនកដរបស់ម៉ែប្រែកាយសាឡនអ្នកនរគ្នាគ្រាន់ឈុតគាត់មួយមួយហ្នឹងគឺថាញាក់ហ្មងអាឈុតខ្ញុំប្រងពាក់ហ្នឹងណាគឺថាឈុតកូនកដឯណាហ្មងឈុតកូនកលោះហ្នឹងគឺថាញាក់ជាងហ្នឹងទៀតអ្នកនរគ្នាហើយយើងថតហ្នឹងយើងមកឈិតតបជាមួយនឹង cushion X powder cream cushion X powder cream នេះពេលដែលយើងតបទៅជួយបិទបាំងស្នាមមុខយើងល្អធ្វើឲ្យមុខយើង glow សភ្លឺថ្លាសំខាន់ណា cushion នេះធន់នឹងទឹកធន់នឹងញើសទៀតអ្នកនរគ្នាមិនភ័យពេលដែលយើងថតហត់ថតអីហ្នឹងណាហូរញើសមកត្រូវមុខអីទេអ្នកនរគ្នាហើយបើនិយាយពីថ្ងៃនេះវិញសក់ពួកខ្ញុំខុសប្លែកជាងរដងអ្នកនរគ្នាអ្នកនរគ្នាមើលពួកខ្ញុំស្គាល់អត់ទេថ្ងៃហ្នឹងព្រោះតែរដងពេលដែលខ្ញុំថតអីហ្នឹងដែរពុះសក់កណាអីចឹងទេអ្នកនរគ្នាតែលើកនេះវិញឈុតកូនកដអញ្ចឹងត្រូវធ្វើសក់ពុះកដាធ្វើឈុតបុរាណអីចឹងណានេះវិញរ៉ាគាត់ធ្វើសក់មុនខ្ញុំទីទៀតអីហ្នឹងណាដល់វេនខ្ញុំម្ដងឯអ្នកនរគ្នា ពូកដាចង់និយាយថាពូកដាសាក់ខ្ញុំវាអត់ស្មើគ្នាយល់ឲ្យពូកដាមកយើងសាក់ខ្ញុំវិញសម្រាប់ចិត្ត សម្រាប់ចិត្ត បាទឥឡូវនេះរ៉ាគាត់ចាប់ដើមធ្វើសក់ហើយអ្នកនរគ្នាមើលមើលមិនដែរស្អាតអត់ព្រោះតែរដងខ្ញុំពីអ្នករ៉ាអីហ្នឹងពេលថតអីហ្នឹងដែលធ្វើសក់ចឹងទេអ្នកនរគ្នាមកពេលយើងអត់ដែរត្រឡប់សិតសក់ពុះកដាអញ្ចឹងពេលដែលយើងធ្វើសក់ពុះកដាអញ្ចឹងទៅខ្លាចសាមនៃពេលធ្វើសក់អញ្ចឹងទៅប្លែកតាបាទនេះវិញឈុតទួស័យអ្នកនរគ្នាឈុតទួស័យវិញមើលទៅស្អាតស្អាតហ្មងណា